យើងសូមអញ្ជើញលោកអៀងសុផាឡែតចុះចេញពីកៅអីរដ្ឋមន្ត្រីទៅធ្វើជាពលរដ្ឋសាមញ្ញធម្មតាវិញប្រសិនបើជាលោកគ្មានសមត្ថភាពឆ្លើយតបចំពោះសំណួរនិងក្តីកង្វល់របស់ប្រជាជនខ្លួនឯងទេនោះនៅថ្ងៃទី18មីនាចលនាមេដាធម្មជាតិបានរាយការណ៍និងចោទសួរជុំវិញទីលានគំនរចាក់សម្រាម8ហិកតាក្នុងដែនជម្រកសត្វព្រៃពីងក្រសោបទៅកាន់រដ្ឋមន្ត្រីពាក់ព័ន្ធក្រោយមកលោកអ៊ីនសុផាឡែតបានបដិសេធមិនព្រមឆ្លើយតបចំពោះករណីនេះនិងនិយាយបង្វែរបែបដោះសារដែលនេះបង្ហាញអំពីចេតនាកិច្ចវេះចំពោះទំនួលខុសត្រូវរបស់លោកតទៅទៀតនេះគឺជាសំណួរនិងមតិយោបល់ល្អៗរបស់ពលរដ្ឋជូនចំពោះលោកហេតុអ្វីមិនបង្កើតរោងចក្រកែច្នៃសម្រាមសុកចិត្តយកទៅកោចោលក្នុងព្រៃយូរព្រៃបាត់ឈើអស់ខ្លាយជាដីឯកជនសិង្ហបុរីប្រទេសគេតូចប៉ុន្តែការកែច្នៃសម្រាមនិងកន្លែងទុកដាក់គឺមិនប៉ះពាល់ដល់ធម្មជាតិតែប្រទេសខ្ញុំយកធម្មជាតិមកបិទបាំងសម្រាមហើយគួរឲ្យអនិច្ចាគឺឈូសព្រៃចាក់សម្រាមស្រុកចិនខ្វះសម្រាមដើម្បីនឹងកែច្នៃជាថាមពលអគ្គិសនីស្រុកយើងសម្រាមហូរហៀស្អុយកគ្រប់លលចូលរឿងរោងចក្រកែច្នៃសម្រាមនោះមានទេឬគេចេះតែថាមិនធ្វើតើរដ្ឋមន្ត្រីដែលពាក់ព័ន្ធទៅនឹងបរិស្ថានពួកគាត់មិនដឹងថាសម្រាមទាំងអស់នោះវាប៉ះពាល់ទៅដល់ការរស់នៅរបស់ជីវៈចម្រុះបរិស្ថានដែលរស់នៅជុំវិញនោះទេឬហេតុអ្វីក្រសួងយកសម្រាមទៅចាក់នៅតំបន់ព្រៃការពារធម្មជាតិសូមឲ្យក្រសួងចូលបកស្រាយផងអត់ទិញឡដដល់សម្រាមយកអគ្គិសនីចេះតែចាក់ចោលយើងសូមជូនជាអនុសាសន៍ទៅក្រសួងបរិស្ថានគួរមានកិច្ចសហការរៀនសូត្រពីបណ្ដាប្រទេសដូចជារដ្ឋាភិបាលអាល្លឺម៉ង់ស្វីសស៊ុយអែតកូរ៉េខាងត្បូងនិងជប៉ុនជាដើមដែលរដ្ឋាភិបាលទាំងនោះអាចដោះស្រាយបញ្ហានៃការគ្រប់គ្រងកាកសំណល់នេះបានយ៉ាងល្អប្រសើរដើម្បីជំនួសការសម្រេចចិត្តដ៏ខុសឆ្គងដោយយកដែនជម្រកសត្វព្រៃពីងក្រសោបជាទីលានចាក់សម្រាមដូចនេះយើងសូមជំរុញដល់មន្ត្រីនិងក្រសួងពាក់ព័ន្ធដាក់ចេញនូវវិធានការសមស្របដើម្បីស្ដារឡើងវិញនៅប្រព័ន្ធអេកូឡូស៊ីនិងជីវៈចម្រុះនៅទីនោះជាអាទិភាពនិងមិនទាន់ការដោះស្រាយឲ្យបាននូវបញ្ហានេះអាចជាឱកាសល្អសម្រាប់លោកក្នុងការស្ដារកិត្តិយសមកវិញនិងដើម្បីបញ្ជាក់ឡើងវិញនូវការបដិញ្ញាចិត្តចំពោះពលរដ្ឋកម្ពុជាចូលដោះស្រាយបញ្ហានេះជាបន្ទាន់ដើម្បីបញ្ជៀសការខាត់បងប្រយោជន៍នាថ្ងៃអនាគតសូមអរគុណ